បាទសួស្តីពុកម៉ែបងប្អូនបាទខ្ញុំធ្វើវីដេអូនេះដើម្បីចែកជូនបងប្អូនមើលលេងកម្សាន្តបាទហើយខ្ញុំមកនេះមកជាបាសត្វទៀតហើយបងប្អូនបាទមកចាក់ថ្នាំគោបាទបាទមកដល់ហើយបងប្អូនបាទមកដល់កន្លែងដែលខ្ញុំចាក់ថ្នាំព្យាបាលគោឲ្យបងប្អូនបាទឥឡូវអ្នកគាត់ប្រាប់ខ្ញុំឲ្យគោឈឺនោះបាទនេះគាត់ដឹកទៅនេះឲ្យបាទឈឺក្អកណាបងប្អូនមើលនេះក្អកខ្លាំងណាស់បងប្អូនបាទហើយបាទខ្ញុំក៏គាត់ក៏រៀបចំចងអីឲ្យខ្ញុំចាក់ថ្នាំចាក់អីបងប្អូនបាទរៀបចំរួចហើយបងប្អូនបាទហើយខ្ញុំក៏រៀបចំថ្នាំចាក់ឲ្យគាត់ណាបងប្អូនគោនេះក្អកខ្លាំងបងប្អូនអញ្ចឹងបើបងប្អូនណាមានគោក្អកអីអាចចង់ប្រើថ្នាំប្រភេទថ្នាំក្អកសម្រាប់គោអីអាចខមមិនសួរខ្ញុំបានបងប្អូនបាទនេះខ្ញុំធ្វើវីដេអូកំសាន្តលេងហើយនឹងជាបាស័តដើម្បីឲ្យបងប្អូនបានមើលបានបាទពីរបៀបចាក់ថ្នាំគោបាទហើយប្រើថ្នាំប្រើអីនោះបងប្អូនបាទវីដេអូនេះមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនបាទហើយបងប្អូនមានចម្ងល់ចង់សួរអីពីការចាក់ថ្នាំគោឲ្យអាចខមមិនបានបាយបាយ